អបអរសាទរអង្គរបៀកម្ពុជាធ្លាប់និយមអបអរសាទរអង្គរបៀចោះកម្ពុជាធ្លាប់និយមលើកដៃគោរពមីងពូអ៊ំជានិយមប្រមាញ់ដូចដូចគ្នាបៃចឹងងាកក្រោយមិនដាល់ចំស្រីស្រស់ក្រមុំគូសន្តានីដល់ពេលឥឡូវក៏ដល់វេលាបងប្អូនមីងមីចង់ឃើញស្រីចាំមើលបងប្អូនមកច្រើនណាស់ទាំងស្មេងទាំងចាស់ចាំពីថ្ងៃថាពេលនេះត្រូវមានអាយាយចនៅកំដរដៃលើវេទិកាអញ្ជើញមកបានជួបនឹងខ្ញុំពលីចាស់ហើយតែដូចកមុំព័យរូបិយរៀងសែនសង្ហាឥឡូវបានជួបកណ្ណីថាមួយជីវាចង់សាសងពីអ្វីអញហត់ចាយអើយកុំក្រន់តាពេកអីញ៉ាំងកំឡោះប្របងកុំមកចង់កាន់ស្រីឲ្យស្គាល់កូនគេខ្លួនជាស្រីរូបស្រីមិនដែលមានន័យស្នេហាកុំចង់ងៃលេងខោជាណាស់ឆ្លើយមិនចេះអាផ្លែនដៅណាដូចខ្វះកន្លែងដាក់ចឹងយកមកដាក់អីកន្លែងណាហើយអញអាថ្លែនមានប្រគួយឆ្លងថ្នល់ណែខ្ញុំប្រាប់ឲ្យហើយណាលោកប្រមាញ់ខ្ញុំមិនដែលប្រឃើញប្រគួយឆ្លងថ្នល់ទេកុំចេះតែជ័យបើកឡានចេញពីម្ពឹងមកបើមិនឃើញស្អីគេប្រគួយឆ្លងថ្នល់ប្រគួយឆ្លងថ្នល់វាធ្វើម៉េចវាខ្លាចឡានវាតើតាគៀចហើយលៀនដាច់ដូចទេដូចប្រគួយអត់តោះតែអត់ក្រហមក្បាលប្រគួយឆ្លងថ្នល់ត្រូវក្រហមក្បាលទៀតវាក្រហមក្រោមពោះនេះវិញណែស្អីគេក្រហមក្រោមពោះនិយាយស្អីនិយាយឲ្យការប៉ិតកុំមើលមកអូនអូនធុញអញ្ញៃអញ្ញៃមិនចេះបងសំឡាញ់អូមែនទេច្រឡំគូតាបើធុញនៅស្ងៀមអញ្ចឹងអើតាគេធុញតាធុញគេរើហើយខ្ញុំឆ្ងល់បងប្អូនសើចអីគ្រាន់តែធុញគេរើសោះហ្នឹងហើយខ្ញុំតែធុញរើធុញរើអត់ណាគ្រាន់តែចឹងក៏សើចដែរឃើញគេធាត់ក៏មើលខ្ញុំតាំងពីធាត់ដែរភ្លឺមើលងាយគេសិតអាថ្លែនបំស្អីនិយាយទៅនិយាយមកស្មានតែគេនឹងមិនដឹងអីអាដេញគេជាស្រីក៏រូបសិតគេខ្លះផងមកចង់មើងងាយគេកន្លែងណាងាយគេមើងហើយហើយវាល្មមបានហើយມັນល្មមខ្ញុំថែមកគ្រប់ឆ្លើយមួយម៉ាត់មិនធ្លាក់ដល់ដីទេប្រងដល់ដីណាឯងចេះតែជួយមកវិញគាត់រឹងមកចាស់តែពេលមករឹងរឹងប៉ុណ្ណឹងហើយនៅមានពេលខ្លះផ្លាតនងដងនិយាយនឹងដោយរបៀបខាត់លើឲ្យទេដឹងបើដឹងលើខ្ញុំលៃមកក្រុមឲ្យហ៊ូយដូចជាជ្រៅទៅជ្រៅទៅឯងជ្រៅខែល្អជាងរះឯង
អើយលោកអើយលោកអត់ចេះខ្មាស់បងប្អូននេះចំមិនអើបើចំហើយមិនមិនមិនសង្ងំចំអញ្ចឹងឲ្យស្រែកឲ្យខុសហើយញ៉េញ៉ៃស្រាប់សពុតបោះចោលលើហើយអឺស្រាប់ទៅបំឃើញទូតោសខ្មៅលើមកក្លៀងលើឯងគេព្រើកលើឲ្យគ្មានសខ្មៅមិននៅនឹងឯងនឹងខ្លួនឯងទូតោបែកអេក្រង់ហើយនឹងអូពូលគេតំដោឡើងភ្លឺឆ្វាចពូលអីមិនដឹងខ្សែកាបក្រុមហ៊ុនណានេះគេតែមកខ្សែភ្លឺច្បាស់ខ្លួនឯងមកសនំអត់ភ្លឺមកក្លៀងឥឡូវខ្សែកាបគេមាន11មាន12ខ្សែដល់មកសនំហ្នឹងនិយាយទៅហួសហេត40ប៉ោះឃើញតែមនុស្សម្នាក់មិនដឹងលេងរឿងអីស្អប់ជោមកចេះអាថ្នោតនេះអីហៅអញអាថ្នោតមីដងតឿអេឲ្យផុតមកពីអត់បានទេអីយើងមកចម្រៀងគេច្រៀងព្រោះព្រោះមិនមកជេរគ្នាលេងអញ្ចឹងណាម៉ែណាមែនទេខ្ញុំខ្ញុំចង់ឈ្នះបងឯងអូនចាំឡាញ់មិនមិនខ្ញុំចង់ឈ្នះបងឯងខ្ញុំនិយាយលើអីក៏បានដែរហានិយាយលើម៉េចគាត់ឲ្យខ្ញុំលើខ្លះទៅវាមិនបានទេម៉េចអូលើម្ដងច្រេមច្រំច្រេមច្រំអេច្រានដួលណាដួលដួលណាស្អីច្រេមច្រំលោកតាណៃដួលមុនខ្ញុំដួលក្រោយជង់ងាប់ខ្ញុំប្រាប់មកហើយឥឡូវសាដួលមកបើសិនជាចង់យ៉ាប់ជង់ងាប់មានអារម្មណ៍ថាអូននឹងឯកាណឹងអើយជៀងឃើញអង្គគុនកញ្ញាជៀងមានអារម្មណ៍ថាគ្មានអ្នកយល់ចិត្តអើយជៀងសម័យទៅកាច់អង្គគុនកញ្ញាពេកបើជៀងអង់គ្លេសអាចឈ្នះគេបានអញ្ចឹងអង់គ្លេសជៀងបាត់អីជៀងបាត់បាត់អីក៏បានដែរបាត់អីក៏ចេះដែរទំនើបចម្រុះជៀងមើល You better not come home. អូអូចាំងជៀងទៀតដៃទាំងអស់គ្នា You better not come home. អូអូណណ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 ណ You be come back to me. អាយ៉ាហើយចនៅវល់ណាវើយ Everything to me. កាលពីមុនអូនខំតិចតិចតែអីលើអូនខំខ្លាំងខ្លាំងកាលពីមុនអូនខំតិចតិចតែអីលើអូនខំខ្លាំងខ្លាំង You will come back to me. Look can see my eye. You will see. សោចឯមួយចុចអកបាយមកបិសោចអូនអូននឹងអូនឯងសាច់ដូចប្រទេសប្រទេសហើយប្នែកទាំងពីរឃើញបង Look can see my window បែដងក្រញែងខ្លួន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 មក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 រូបអូនណាមិនមែនព្រៀនឡើយឯងរូបអូនណាមិនមែនព្រៀនឡើយរូបអូនណាមិនមែនព្រៀនឡើយណែរូបអូនណាមិនមែនព្រៀនឡើយបែដងក្រញែងខ្លួនបែដងក្រញែងខ្លួនបើកលុយបើកលុយអបាបើកលុយអាណាលុយនៅក្រោមហ្នឹងបើកលុយស្អាតគេសុំទោសបងប្អូនទស្សនិកជនទាំងអស់
តាំងពីការកូនខាតមកឈួតតាំងពីកុំនិយាយផ្ដេផ្ដាស់មិនដែរមកហាន់នេះដឹងហាន់ទៅយងអីទេលោកចាំស្អែកអូនហៅបងទៅច្រៀងជាមួយអូនចាំងច្រៀងណៃណាទៅកាត់សក់ជាមួយអូនញ៉ាំងហ្នឹងហើយប៉ុន្តែយើងកុំយកភ្លេងខ្មែរយើងយកភ្លេងប៉ាសាក់យកម្ដងហើយថៃពីថ្ងៃ13ខែណានោះទៅថៃភ្លេងអស់មកស្រុកខ្មែរហើយម៉េចភ្លេងប្របីនេះអស់លីងអស់លីងស្រាប់តែខ្ញុំឲ្យគេរកភ្លេងអូនៅតែភ្លេងលខោនភាសាហើយតែធ្វើម៉េចទៅអុយភ្លេងលខោនភាសាត្រនឹងមួយប៉ាកែកទៀតប៉ាកែកម៉េចលោកគ្រូអាខ្ញុំចេះតែបាត់ខោនភាសានេះណាហើយថាទៅអញតានេះសងគេងាប់ហើយកោតឲ្យតែបានបានទៅកោតឲ្យតែបានបានទៅអុយអ្នកវាយស្គរហ្នឹងគឺធ្លាប់វាយកថាងពីក្រោយផ្ទះខ្ញុំហ្នឹងអូយកូនដេបដាប់ហើយលោកប្រមាណទៅអត់មានអត់មានបានចេះស្គរខ្ញុំទិញពីសៀមរាបមកទុកឲ្យចៅលេងហ្នឹងហើយហ្នឹងហើយបានស្គរហ្នឹងវាយវាយចាំពេលនេះហ្មងអចាំពេលណែភ្លេងអីលេងត្រូវបើកវាំងណូនអូបើកវាំងណូនស្រាប់ប្រាជ្ញាថាអូសុំអ្នកភ្លេងសុំបត់ផាត់ជាយឡើងបើកវាំងណូនអូភ្លេងចាញ់ស្រាប់ភ្លេងចាញ់ហ្មងភ្លេងប្រសាអូមើលចាញ់មើលភ្លេងប្រសាចាញ់មិញចាញ់អាហ្នឹងវាដឹងតាខ្ញុំច្រៀងតាមហ្នឹងអូនម៉ាយស្រីអូនណាអូនណាយស្រីអូនសុំបើកវាំងណូនណែសំអននាងឲ្យចូលផ្ទឹមអើយអាចារ្យកូនស្រីមិនតែកូនស្រីអាចារ្យរត់អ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 ត់ឃើញមកអាចារ្យហ្នឹងហើយអាចារ្យរត់បាត់ជាឆ្ងល់អើចាកូនស្រីកូនស្រីរួញទៅក្នុងវាណោះអត់រត់ទៅក្នុងវិញហ្នឹងហើយគេអត់ចេញអើចូលមកភ្លេងគាត់បាត់ផាត់ជាយវាដូចគ្នាអូផាត់ជាយដូចគ្នាគាត់តែកាន់ត្រហ្នឹងគាត់ថាគាត់ចេះតែផាត់ជាយប្រសាហ្នឹងដល់នេះមានណាផាត់ជាយអនណាហ្នឹងហើយដល់ដកដាវទៀតដកដាវទៀតណាហោសុំភ្លេងកោរាជកោរាជឡើងដកដាវកោរាជអូដកដាវណាហ្នឹងហើយអូផាយចេះហើយភ្លេងកោរាជអូចាប់តែខ្ញុំម្នាក់ខ្ញុំចេញកម្លាំងដាក់ហើយចិត្តខ្ញុំចេះឆ្ងល់ចំកំសត់មែនកោរាជលើកនេះកំសត់មែនទេខ្ញុំចេះកលេចមើលអាចារ្យអោនមុខជ្រឹបអាចារ្យចុះម៉ែអើកូនស្រីម៉េចទៅហ្នឹងនៅចាំនេះក្លៀនស្រាមៀងក៏បងដាវអេដាវដែកអេនេះដាវដែកដោយខ្វះភ្លេងចឹងតែយកភ្លេងមកដើរដៃកំសត់កំរោបង្ហូតទឹកភ្នែកហ្នឹងអត់មានអូចឹងក៏យកមកធ្វើស្អីអូខ្ញុំចឹងហ៎ដកដាវមករួមតាមនឹងចឹងហ្មងរួមកលែងមិនដឹងធ្វើម៉េចវាមានពេលម្ដងម្ដងចឹងដែរអូចឹងហ៎បាទចឹងក៏ចង់ចេះចង់បដោះបដាលហ្នឹងឲ្យក្មួយក្មួយហ្នឹងរៀនភ្លេងខ្មែរបានច្រើនចាតែបើភ្លេងសម័យសបោណាស់នោះអាចិតនោះវិញតាំងពីទូចប៉ុណ្ណឹងអូហ្នឹងហើយចាតែបើបងឯងលេងភ្លេងសម័យដូចខុសគេលេងតែ2ដែរ2ខ្ទង់ដែរអត់ទេខ្ញុំអត់លេងចឹងទេហ្នឹងលេងតែ2 2ខ្ទង់បាទ2ខ្ទង់ធ្វើម៉េចចុចបានបើអស់គេច្រើនមានច្រើនខ្ទង់អត់ទេអស់ខ្ញុំតែ2ខ្ទង់ហ៎លេងម៉េចទៅ2ខ្ទង់
ណាមានអាចុចចុចតែមួយឯងហ្នឹងហើយចុចតែមួយទេចុចហើយញិញចឹងមកញិញហ្នឹងហើយមកខ្ទង់ទៀតអត់ចាំមាត់ហ្នឹងឯងដៃរវល់តែចុចអាហ្នឹងហើយចឹងហើយមកខ្ទង់ទៀតលិតអេអេលោកប្រមាញ់មិននិយាយប្រែប្រដៅចឹងគេលេងច្រើនច្រើនខ្ទង់ហ៎អត់ទេបងខ្ញុំខុសគេគាត់ចង់បាច់លេងឯងទុកឲ្យគេលេងទៅយើងលេងប៉ណ្ណឹងបានហើយនឹងប៉ណ្ណឹងបានហើយសូមជំរាបលាចាអរគុណច្រើនសូមគោរពលាទាំងអស់គ្នាណាចាជូនពរចាសុខភាពល្អទាំងអស់គ្នាបាទសូមអរគុណដល់បាទលោកពូប្រមាញ់ដែលជាវីរៈសិល្បករនិងអ្នកមីងបាទនួនសេរីបាទតែបាទនៅកិត្តិយសចូលរួមបាទអបអរសាទរម្ដងទៀតមុនសិទ្ធរីទី8ខ្ញុំសូមប្រើដៃអង្អែលថ្នាក់ថ្នមមុនសិទ្ធរីទី8ខ្ញុំសូមប្រើដៃអង្អែលថ្នាក់ថ្នមព្រោះថ្ងៃនេះប្រុកក៏ត្រូវតែតបត្រូវថ្នាក់ត្រូវថ្នមខាងស្រីស្រីព្រោះថ្ងៃនេះថ្ងៃសិតគាត់បើសិនជាមិនចង់ក៏ក៏ខាត់យើងឯណេះនៅប្រំប្រៃត្រូវតែមានចិត្តខន្តីកុំឆ្លុះនឹងស្រីអន់ខ្លួនប្រានបើចឹងចាក់អញ្ជើញស្រះនារីដែលមៀតនាទីគូយាវម៉ានពេលនេះកុំឲ្យខ្ញុំឈរស្មានចាសសូមគោរពសូមជម្រាបសួរចិត្តសន្តានអ្នកសន្តាប់ជាទីមេត្រីមើលចុកកំពុងសោមភញច្រើនណាស់តែក្មេងចង្ចាពីពេញដីហុចបងប្អូនទាំងប្រុកស្រីហុចជួបអាយ៉ៃយើងទាំងពីរអ្នកអុចរូបរាងនាងកាល្អសាច់មិនសប៉ុន្តែមិនដល់ក្បៃអីក្រាក់សិតនារីទៅបីគ្នាមិនស្អាតមិនចេះលើកជើងទៅអត់ទេបើលើកជើងគេឲ្យលើកខ្ញុំលើកហើយអត់តមសោះឲ្យតែគេឲ្យលើកហ៎អាបើគេឲ្យលើកហើយឲ្យចេះតមចេះអីខ្លះទៅខណ្ឌតៃខ្លះមើលតមហើយនេះនៅឈរប្រឹងឆ្កឹងនៅហ្នឹងហើយមុខមើលយូរមើលក្តាមថ្មចឹងអាហ្នឹងគេចូលចិត្តចាចាសួស្ដីណ៎ឯងដូចក្តាមសេះមកកភ្លៀងឥឡូវហ្នឹងបើឈប់ណាក្តាមសេះគេច្រើនជក់ជើងមុនជក់កន្លែងណាក៏ជក់ទៅខ្ញុំមិនខ្លាចទេបើបងឯងហ៊ានជក់ខ្ញុំក៏ហ៊ានជក់វិញណាអោជក់អីតែក្តាមសេះក្តាមថ្មជក់អត់បានជាងណាបើណាបើវិញខ្ញុំបងគេមុខដូចខ្សៀអញ្ចឹងមុខអើឥឡូវបានជួបបីនឹងកុំមកកេះសិតនារីកុំកេះបានញាក់អញ្ចើមគេដឹងគេទៅគេប្រុចងាប់ក៏ធូមហ៎បែដូចងាយមែនសិតអេចង់ឲ្យលោកបងឯងញាក់អញ្ចើមទៅនាំទៅហូបអីនៅមាត់សមុទ្រណោះអញ្ចឹងណាងាយកុំចេះដោះសានោះនឹងបងប្អូនរងចាំថ្ងៃហ្នឹងល្បីល្បាញណាចាមិនធម្មតាទេសិតតែតារាល្បីល្បីបាទមើលធ្វើឲ្យល្បីគេមើលអេចុះខ្លាចស្អីបាទអេតើជើងមុនខ្ញុំ
បានចឹងសុំបងមកងើចិត្តកុំនៅឆ្ងាយពេកណាប្រងថ្លៃបានចឹងសុំបងអីមកចិត្តកុំនៅឆ្ងាយពេកណាប្រថ្លៃអស់លោកជួយមកមកពីដីប្រមាញ់នេះសំល្អអស្ចារ្យវាយោនេះលោយអាថ្នោតអីហៅអញអាថ្នោតមានដងទឿមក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 កុំហៅគ្នាសំអើយមហាសំមើលមកផ្លែតដូចសឹងសាលាបងកូនចៅលោកអ៊ំណាមកដូចណាប្រត់មកដែរចំណែកញីដឹងបានកន្លែងណាមើលលៃមុខដូចកាក់មិនចាយប្រហែលជាអ្នកកាយមេម៉ាយធំក្លិនបាយបាយដូចបាយផ្អូមអន់អើយមហាអន់មុខដូចអ្នកតាអត់មានខ្ទមក្តៅតាអញអើបើនាងមាននៃនំកោមយកទៅសែនអ្នកតាភ្លុកផងមិនដឹងជាបានកន្លែងត្រង់ណាចុះមាត់សន្តិញីរីកដូចខ្យងប្រយ័ត្នតែមាននាងឲ្យដើរកឡងខ្យងវាខ្ជិបធ្វើមាត់ស្ញាញ់កំពើពៀបដែបណាស់មនុស្សប្រមងមនុស្សជើងតិញមនុស្សគេមកតាំងពីភ្នំពេញកុំទុកមនុស្សឲ្យទូមនុស្សយើងត្រូវបំពេញណាស្រស់ស្រីថ្ងៃនេះថ្ងៃបាក់កន្លែងណារូបអូនមិនខ្លាចទេណាប្រុសថ្លៃថ្ងៃនេះចង់លេងពីអ្វីអាស្រ័យនាងបាក់បងតាមចិត្តថ្ងៃតែសុំប្រាប់មកឲ្យហើយត្បិនតែប្រមងអ្នកមានគុណិតចាំមនុស្សអូននាងបាក់បងតាមចិត្តប្រមិតចង់លេងអំពីអ្វីអីចឹងមនុស្សធៀមខ្លាចង្ការគ្រុឌក្បាលដូចឆ្នាំងអ៊ុតគូតដូចឆ្នាំងដីអញ្ចើមពោះវែកប្នែកមន់ប្រៃស្រីណាធ្វើប្រពន្ធខ្វះអៅភាក់ណ៎ឯងលោកជួយមើលមកពីណាចុះសុំឲ្យមើលតែអូនយាយតាមិនមើលតែមកដូចជាមុខអ្នកតាមដឹងគេមកកាន់ត្រីត្រីត្រីឥឡូវអត់បរោះទាំងស្រីទាំងប្រុសໃຄណាឡើយចឹងចាំប៉ុនគេអស់ស្រឡាញ់ប៉ុណ្ណាគេចាំមកប្រលឹងស្រឡាញ់អូនប៉ុណ្ណាប៉ុណ្ណាស្រឡាញ់ប៉ុណ្ណាគេចាំមកប្រលឹងអរលឹងលឹងលឹងក្តៅអើតើបានឈ្នះលោកប្រមាញ់ដេកលក់ស្រួលស្រឡាញ់បងប៉ុណ្ណាប៉ុណ្ណាស្រឡាញ់ប៉ុណ្ណាអញថាប៉ុណ្ណឹងនេះស្អីកើតការស្អីប៉ុណ្ណឹងសួរសិនកើតការស្អីមិនហ្នឹងមានស្អីធ្វើដៃធ្វើជើងអីអីគេរំគេធ្វើកាយកាយអេស្អីធ្វើកម្មការស្អីជាងស្អីជាងកំតែមលើគេខ្ញុំប្រាប់ឲ្យហើយអូនចង់ដឹងបបងប៉ណ្ណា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 អញថាត្រឹសជាងនឹងក្តៅហ៎គាត់ណរត់ស្រឡាញ់អូនប៉ណ្ណាប៉ណ្ណាស្រឡាញ់ប៉ណ្ណាអូនមើលឃើញវាយនឹងប្រហែលជានាងថ្មិចនេត្រាបានជាជីវាមើលឃើញវែងឡាំងឡាំងណែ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 ខ្ញុំអត់ចង់វាយទេហ្នឹងឯហ្នឹងខ្ញុំសុំវាយម្ដងស្អីគោតែមលើគេសម្បើមហ៎ណែអាងសិទ្ធនារីមកវាយគេតិចលោកគេគេអី
គេតដៃវិញណែគាត់លោលេងហ្នឹងគាត់ខ្ញុំធ្វើចាំងហ្នឹងបែបបានលើហើយសាក់ដល់ទៀតមើលសាអីឡើងសគីសាច់ហើយអូយលោកអើយលោកចកាខ្លៃដូចចកាហ៊ីងអុយចកាខ្លៃក៏ហ៊ីងអុយដៃអញប្រឡែងតាមចិត្តឡើស្អីគេមកប្រឡែងតាមចិត្តស្អីមានស្អីមកប្រឡែងប្រយ័ត្នលេងក្បាច់កែខែក្តឹកណែលោកព្រំម៉ាយឥឡូវកាន់ណាស់ណាស់ខ្ញុំប្រាប់ទៅហើយណាយូរទៅចាស់ទៅកាន់តែខូចទៅចាស់ទៅកាន់តែខូចទៅចាស់ខូចហើយនាឡិកាចាស់ខូចឡានចាស់ខូចម៉ូតូចាស់ខូចស្អប់ណាឲ្យចេះគោរពសិទ្ធិគេខ្លះផងមើលអុយល្អណាស់ទៅលុមើលដៃហ្នឹងអូណែល្អតាំងវាលើលោដល់ហ្នឹងណែអេមិនចេះលោកប្រមាញ់ខ្ញុំប្រាប់ឲ្យហើយឥឡូវចង់ច្រៀងអីបាទច្រៀងប្រឡងគ្នាមើលបើចង់ដឹងច្រៀងប្រឡងអីក៏បានអូងាប់ហើយប្រកែកបានណាហ៎ប្រកែកអ្ហ៎ទេមិនប្រកែកទេតែគ្រាន់តែថាមិនសូវប្រកែកមិនសូវប្រកែកទេហ៎ខ្លាចតែគេដាក់ប្រកាច់កូហោហែសម្បើមហ៎ឥឡូវចេះច្រៀងស្អីខ្លះងាប់ហើយខ្ញុំឥឡូវហ្នឹងគឺឆាកទំនើបហងមាសហ្នឹងហើយបើខ្ញុំពីមុនមកឆ្នាំ80ជាងហ៎ឲ្យបិថៃខ្ញុំប្រាប់ទៅមានឆាកអញ្ចឹងទេមីក្រូអាមីក្រូហ្វូនអត់មានបានកាន់អញ្ចឹងទេគេបញ្យួរខ្សែពីលើអូយួរខ្សែពីលើមកគេយកអា speaker ខូចខូចណាគេតអូអំពូលមីក្រូប៉ុណ្ណេះឲ្យគេខ្ចប់កសែងចប់ខ្សែចងក្បួចហ្នឹងតពីលើមកឲ្យដល់ទៅពេលអានេះវាខ្ពស់នោះបាទណែរូងវាខ្ពស់ដល់ខ្យល់ខែកដឹកខែកឋិននោះវាខ្យល់បោកអញ្ចឹងខ្ញុំរត់អញ្ចឹងអូដូចលុយស៊ីជិះរៀងជិះណាត្រីតាមស៊ីសទូចណាហ្នឹងហើយវិសទាំងផុតទៅឥឡូវធ្វើបានណែឥឡូវធ្វើបានទេអញ្ចឹងហើយមិនបានធ្វើបានអីបាទឥឡូវសាមមើលសាមមើលបើធ្វើបានខ្ញុំសុំតសាជើងបាត់អីបាត់អីក៏បានដែរបងឯងចេះបាត់អីក៏ចេះដែរឥឡូវជើងអ่ะបាត់នេះបាត់អីបាត់វាចាចិត្តខ្ញុំច្រៀង5ធម្មជាតិអានឹងបានលោយទុកមីក្រូមួយអាមិនឲ្យខ្ញុំកាន់ទេអេខ្ញុំអ្នកកាន់បងឯងអ្នកច្រៀងធ្វើឲ្យបានខ្លួនជាប្រុសដើមទ្រូង5ហាត់ត្រូវធ្វើឲ្យបានអូខេ you know you know yes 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 តើមានចៅពីរបីមកធ្វើនឹងឈួតវាចាចិនខ្ញុំច្រៀងផ្ដាំធម្មជាតិបំរាយដល់ទៀតនៅរឿងស្នេហាប្រងគំថានឹងកាលណាតាសកម្មុលទាំងផ្នែកខ្ញុំហូជន់ចូលដួងចិត្តជាស្នាមពិបាកតែឯងចិត្តមិនយល់ខ្លាចហើយរឿងហើយស្នាមកុសលជុំរវល់គុំយល់ពីថ្ងៃនេះអោធំមកជាតិអើ
ឆ្លើយអីក៏តាមឯតាមសបើមហ៎អត់ខ្លាំងបានឯងចុះបើក្បាលសំយ៉ងចុះក្រោមហើយអូក៏បើក្បាលគេដាក់ទៅនឹងហ្នឹងឯងមិនហើយជាងទៀតក៏អត់ឃ្លានឯងអត់ឃ្លានមែនដោយអត់កន្លែងដាក់ស្អាតគេទៅដាក់រោងចក្រទៅដោះគោណែស្ងាត់មាត់ចាអរគុណច្រើនលោកប្រមាញ់ប៉កែមែនណាអរគុណឯងអត់រួចឯងអត់រួចខ្លួនឯងបងប្អូនស្អាតគេអត់រួចខ្លួនឥឡូវឲ្យជាយោច្រៀងវិញឯងសុំទៀតដៃអបអសាទរស្អាតគេវាអត់ត្រូវមានស្រីឈៀងវាអត់មានដាំសដែកដោះមកសដែកដាំដូងមិនដែលដោះមកថ្នោតទេអញ្ចឹងសាងអីត្រូវទទួលនឹងវិញសុំសងទាំងកាទាំងដើមសុំទៀតអញមួយទៀតទៅជាហួហែពេកអីតាប្រោះជ្រៀងសោះអត់អីខ្ញុំចង់សាកបងឯងសោះរឿងអីមកសាកខ្ញុំខ្ញុំសាកវិញតែឡើយជ្រៀងក៏បានដែរជ្រៀងបាត់អីរដូវមិនទៀងអាឲ្យគេផ្សាយទូទុំមិនទិញទុកមេជម្ដងភ្លៀងម្ដងរាំងអរដូវមិនទៀងអត់ដោបាត់ក៏បានដែរបាត់អីរលឹមសាច់ស្រេចប្រពៃចូលពងអាចាំមិនចង់ជើងខោឲ្យវាចូលពងបាត់សារបានអសារបានភ្លេងចេញក្បាលរលឹមស្រេចស្រេចអូនឹងបងស្នេហ៍វិញចុះអូនសើចណាស់ឡើយក្លត់ចោលបាត់ទៅតែយប់ថ្ងៃក្លត់ចោលបាត់មីក្រូ2អត់លឺគួតចឹងដូចខ្វះកន្លែងដាក់ទៅទៅដាក់អាចិតគ្នាវាវាលឺអីដឹងវាឆ្លងឯងអានោះមានថ្មដែរតែអត់លឺស្អីគេមានថ្មស្អីគេមានថ្មគេមានថ្មរបស់គេនិយាយស្អីនិយាយឲ្យច្បាស់ច្បាស់អូណែឯងអត់ច្រៀងហ្នឹងខ្ញុំស្មានអាហ្នឹងអត់លឺអត់ច្រៀងអត់លឺហើយមកពីគេអត់ច្រៀងបាទអូឃើញទេបងឯងប៉ាកែមែនអញ្ចឹងបានន័យថាពីដើមច្រៀងតាមមីក្រូមែនអូគាត់នៅលេងសើចទេណាអញ្ចឹងហ្នឹងហើយកុំឲ្យបងប្អូនអប់សុកចាចាយប់អញ្ចឹងគឺពេលសម្រាកពេលសម្រានអញ្ចឹងបងប្អូនមក
ហើយក៏សូមបានសប្បាយរីករាយចាចាបាទហើយយើងផ្សព្វផ្សាយទូទាំងប្រទេសទៀតហ្នឹងហើយបាទសូមអភ័យទោសដែរណាចាចាហើយទុកតួនាទីនេះដល់តារាតារាបន្តទៀតចាប៉ុណ្ណឹងបានហើយសូមជម្រាបលាចាបើសិនជាមានកំហុសខុសឆ្គងមេត្តាខន្តីបិទទោសចាសូមអរគុណ